យូយបងស្តុកថ្មីទំចូលចឹងសម្បូរ grade A អត់បង? ហឹមរឿងអីមិនសម្បូរនេះពណ៌មាសក៏មានពណ៌ប្រាក់ក៏មាននេះ អូ មានទាំងមាស យ មានទាំងប្រាក់អ្នកស្រឡាញ់មួយណាអានេះពង viral ណាអូបាតដល់ក ជាតិ ខ្ចី ណាបង ញ៉ាញ់ ណា ហ្មងគូនេះណាអាពណ៌ប្រាក់នេះ viral ណានេះបានតម្លៃវាចិត្ត1000ណានេះណាហើយបាទនេះក៏តម្លៃវាពិសេសដែរប៉ុន្តែគ្រាន់តែថាអឺពណ៌ប្រាក់ viral ជាងឥឡូវពណ៌មាសរៀងធ្លាក់ជាងតិចហើយហើយសម្រាប់ពួកប្រភេទស៊េរីថ្មីនេះ MV15 MV15 ឈូកអានេះអ្នកណាចំណែនបើជើង admin ឥឡូវនេះមាន2គូទៀតហើយនឹងនេះ MV11 ហើយនឹងនេះ Tempo Legend ខួប30ឆ្នាំហើយនឹងនេះ MV13 នេះព្រោះម៉ូតនេះមួយមួយគាត់និយមពាក់ដែរពាក់ស្រួលណាហើយនឹងនេះ Mizuno color នេះក៏ស្អាតដែរនេះគូនេះដូចជាបានជប៉ុនទេនេះនេះ made in ជប៉ុនណាហ្នឹងហើយហើយអឺនេះ Mizuno Alpha Mizuno Alpha គូនេះបានជប៉ុនដែរនេះនេះ made in ជប៉ុនណាវ៉ាវនេះជាតិហ្មងហើយនេះ Superfly អានេះកខ្លី Superfly កខ្លី MV10 កវែង Superfly 5នេះបាត់កបោនណាកបោនស៊ីមហ្មងណានេះ grade A ហើយនេះ MV15 color ស្អាតអានេះ color នេះមួយមួយនេះណាហើយនឹងអានេះបាតកបោននេះ MV9 បាទកបោនតែនេះ B ណាមួយមួយអានេះ B ទេអឺប៉ុន្តែក៏តម្លៃវាក៏នេះដែរពិសេសដែរណាហើយនឹងនេះអូនិយាយរួមគឺជាតិហ្មងនេះអ្នករក MV15 អីនេះថ្មិញតែមកក្របក៏អត់ធ្វើទេនេះជាតិជាតិហ្មងណា color អែហ្មងហើយនឹងនេះនេះនេះ Predator អានេះចេញដំបូងមួយមួយដឹងហើយថ្លៃ3 400ដុល្លារអីនេះក៏មានដែរណា grade A គេអត់ស្រាលនេះប្រភេទ plus អត់ប្រើខ្សែទេសុកពាក់យករត់វូហ្មងហើយនឹងមួយទៀតអឺនេះ Tempo color ពណ៌នេះស្អាតប្លែកហ្មង Tempo អានេះ Legend 10នេះ color ពណ៌រាងស្វាយណាពណ៌រាងស្វាយហើយនឹងនេះ Phantom GX ពណ៌ឈូកអូគូនេះថ្មិញក៏អត់មានតន់ជួសជុលទេណាខ្ចីហ្មងនេះអីគូនេះអាចកក់បានមួយមួយនេះអឺ42កន្លះឈូកស្អាតថ្មិញនេះគឺអែហ្មងបាត AG ទៀតបាន A បាត AG ទៀតហ្នឹងហើយហើយនឹងនេះ Superfly Superfly 5នេះនេះចំហអត់មានស្រាមទេគូនេះកខ្លី MV11 ក៏វិញ Superfly 5 Grade A CR7 នេះហើយនឹងនៅក្រោមនេះ MV16 ទៀតបាទ AG ណាមួយមួយនេះអត់មានជួសជុលគ្រាប់ថ្មិញទេកក់បានកក់បានស្អី41ណាអ្នកគេជើង41អ្នកជើង41 color នេះក៏ស្អាតដែរពណ៌រាងឈូកឡាយរាងប្រផេះហើយនឹងបន្ទាប់អឺនឹងនេះនេះ Phantom GT ថ្មិញក៏នៅពេញហៀល្អដែរអត់មានការជួសជុលគ្រាប់ថ្មិញទេនៅពេញហើយយើងដាក់នេះសិនដល់បង្ហាញមួយមួយឲ្យបានរៀងច្រើនតិចហើយមិនមែនធ្វើតែប៉ុណ្្នឹងទេណាមួយមួយក៏នៅមកកណោនៅកប់នៅក្រោមទៀតហ៎ហើយយើងអត់តន់ញែកអហើយមិនទៅនេះមើលវាណែសឹងដូចបកប្រអប់ហើយគូនេះនេះមើលទំហំមកទៀតសៃ42បាទ FG កុំឲ្យចំណែនបើជើង admin ស្អាតជាងបើជើង admin ទៀតនេះមានសរសៃសក់កន្លែងនេះមិនតិចតែមិនតិចទេនេះសរសៃសក់មិនតិចទេតែប៉ុណ្ណឹងអត់បញ្ហាទេនៅសំណុំស៊ីនរបស់វាទេអឺជួសជុលថែមបាញ់វិសមកផ្លាប់មកអែមជាតិបដ ாய் ណាគល់ថ្មិញនេះអត់មាននេះបញ្ហាទេខាងនេះអីនេះអត់មានហើបគល់ថ្មិញទេវាយថ្មិញនៅពេញអញ្ចឹងជើងខាងឆ្វេងនេះមានសរសៃសក់កន្លែងបន្តិចបាញ់វិសមកអែមជាតិស្ទឹង42អានេះដឹងថាអឺលោកគ្រូកុសលគេហៅលោកគ្រូលោកគ្រូដែលគាត់ជំនាញហាងជួសជុលស្បែកជើងហ្នឹងហើយគាត់អាចយកទៅជួសជុលបានទេនេះ Phantom GX ដែរណាបាទ FG អានេះហៅ color កនេះយន្តនេះហ្នឹងហ្នឹងហើយនេះ Phantom GT បាទ AG ទៀតនេះអា color កនេះយន្តនេះបាទ AG ទៀតអឺ40បានបូស្នីទៀតណាគូនេះតែលេខ40នេះបាទ AG អត់ជួសជុលក្របថ្មិញទេណានេះ color មនុស្សយន្តនេះ Phantom GT បាទ AG នេះតែគាត់រក AG ហើយនឹងអានេះ Superfly 5ដែរប៉ុន្តែអានេះ version កបោនកបោនដែរណានេះបាទកបោនដែរគាត់ចង់បានកបោននេះ MV 15 MV 15គូនេះ MV 15 OK ហ្នឹងហើយហើយនៅបាននៅក្រោមក្រោមនេះទៀតនេះនេះអីយើងអត់តន់អស់ទេនេះអានេះមិញអត់តន់បានលើកទេយ៉ាស៊ូមដែរ អូកូននេះថ្មីនៅពេញបាត AG ដែរ Asus MV15 ហើយនឹងនេះ Phantom GX និយាយរួមចឹងមួយមួយដែលគាត់ចង់បានណាខ្ញុំខ្ញុំបើបើរៀបរាប់ក្នុងវីដេអូនេះគឺរៀបរាប់អត់អស់ទេសំខាន់យើងមើល live ហ្មងណាមើល live ខ្ញុំមើលសភាពដាក់តម្លៃគឺនេះហ្មងណាអីយកពាក់វ៉ែនតាchứគេលោមួយមួយមើលអត់ស្គាល់ admin PD7 នេះបាច់ពាក់វ៉ែនតាមុខស៊ីនហ្នឹងហើយអញ្ចឹងអឺអាវ៉ាន់នេះខ្ញុំ live នៅស្អែកម៉ោង12អាចថាពេលខ្លះដល់12កន្លះហើយទៅដោយសារខ្ញុំរៀបចំអឺរៀងយឺតអីចឹងណាអញ្ចឹងមួយមួយអាចមើលនៅក្នុង live បានម៉ោង12ទៅដល់ម៉ោង12កន្លះណាអញ្ចឹងចង់បានម៉ូតណាសេរីណាទំហំណាគឺចូលទៅយកនៅក្នុង live តែម្ដងណាគឺ comment យកនៅក្នុង live អ្នកណាដែលគាត់ comment បានមុនគឺបានមុនណាព្រោះដោយសារអាវ៉ាន់ធម្មតាតែពេល live មានអ្នកដែលគាត់ comment ច្រើនអញ្ចឹងអ្នកដែលគាត់ comment មុនគឺបានមុនណាហើយតម្លៃគឺខ្ញុំដាក់តាមហ្នឹងណាហើយនៅក្នុង live គឺតម្លៃពិសេសណាមួយមួយណានេះដូចសភាពមើលអត់ជួសជុលអីចេះចេះអីនេះតម្លៃអត់មានដល់7 8អីទេគឺប៉ុណ្ណេះអីដូចជាត្រឹម60ជាងអីទេណាចឹងមួយមួយអាចទិញបានហើយហើយនឹងពួកសេរីថ្មីនេះក៏អាចថាម៉ូតខ្លះមានបាយបាន30រៀលជាង40រៀលជាងក៏មានដែរណាដូច MV16 នេះអាចតែពេលខ្លះវាមានជួសជុលថ្មិញមួយគ្រាប់ឬមួយក៏វាមានស្ទើគល់ថ្មិញមានអីហ្នឹងក៏តម្លៃអាច40ស្ដើងឬមួយក៏30ក្រាស់អីហ្នឹងក៏អាចយើងទិញបានប្រើដែរបានសេរីថ្មីប្រើគេ original skin តុនបាតស្រាលគេឯងដែរណាអញ្ចឹងជួបគ្នានៅក្នុងការ live ស្អែកម៉ោង12អរគុណច្រើន bye bye.